mai ở miền cồn miền tùng ngôn đôi pro tập pi miền ở vậy năng so cồn lốp tiếng pi miền cồn cây rí thay pum sma hao ye kru bạp chia khu tục đôi miền đái ở bốc dương phong tù miền pro đau ao nấu cồn lồng com áo com chcông nâng bắp xà laពេលដែលម៉ែឪនៅរស់យើងត្រូវមានចិត្តក្លាហានហ៊ានថ្វាយបង្គំម៉ែឪបាទតួនគាត់នៅរស់បាទអញ្ចឹងយើងថ្វាយបង្គំគាត់ឲ្យហើយទៅហើយពេលដែលម៉ែឪនៅរស់យើងត្រូវផ្ដល់ចំណីអាហារបាយទឹកម្ហូបនំចំណីលុយកាក់បាទជូនគាត់ឲ្យហើយតនគាត់នៅរស់យើងត្រូវជូនលុយគាត់បាទជូនលុយគាត់តនគាត់នៅចាយកើតបាទអានឹងគេហៅថាធ្វើបុណ្យខែភ្លឺបាទយ៉ាងតន់មានឱកាសកុំខ្លាចកុំខ្មាស់កុំអៀនបាទយ៉ាងត្រូវហ៊ានថ្វាយបង្គំគាត់បាទត្រូវហ៊ានឲ្យលុយគាត់ចាយត្រូវហ៊ានឲ្យចំណីចំណុកអាហារសម្លៀកបំពាក់ឲ្យគាត់ឲ្យហើយបាទតនគាត់នឹងនៅភ្នែកភ្លឺមើលឃើញបាទហើយត្រូវធ្វើឲ្យគាត់នឹងសប្បាយចិត្តបាទកុំធ្វើឲ្យគាត់នឹងពិបាកចិត្តបាទធ្វើឲ្យសប្បាយចិត្តយ៉ាងម៉េចបើកាលណាកូនដើរតាមផ្លូវត្រឹមត្រូវម៉ែឪមិនសប្បាយចិត្តបាទកូនខំប្រឹងរៀនសូត្រកូនខំប្រឹងធ្វើការរកស៊ីបាទអាហ្នឹងមិនម៉ែឪសប្បាយចិត្តបាទហើយកូនមានធម៌កតញ្ញូចេះដឹងគុណឪពុកម្ដាយទៀតអញ្ចឹងឪពុកម្ដាយមើលឃើញគឺរឹតតែសប្បាយចិត្តបាទអញ្ចឹងអ្នកដែលមានចំណុចអស់ទាំងនេះគឺទេវតាតាមថែរក្សាបាទធ្វើកិច្ចការងារអ្វីគឺតែងតែបានជោគជ័យបាទជីវិតគូស្វាមីប្តីប្រពន្ធតែងតែមានសុភមង្គលបាទរស់ស៊ីចេះតែរីកចម្រើនបាទអ្នកខ្លះគាត់ខ្មាស់អៀនម៉ែឪបាទអត់ហ៊ានថ្វាយបង្គំម៉ែឪទេបាទកាលម៉ែឪនៅរស់នឹងបាទតើតម៉ែឪស្លាប់បាត់បាននាំគ្នាថ្វាយបង្គំបាទយើងថ្វាយបង្គំពីអានៅរស់នឹងហើយទៅបាទកុំខ្មាស់កុំអៀនកុំខ្លាចបាទព្រោះគាត់ជាព្រះអរហន្តរបស់យើងគ្រប់គ្នាបាទចឹងចុងក្រោយជាទីបញ្ចប់ខ្លឹមសារសង្ខេបបែបខ្លីបាទมันមានអ្វីវែងឆ្ងាយទេមានតែខ្លីអញ្ចឹងបាទអញ្ចឹងសូមជូនពរឲ្យរស់ស៊ីមានបានហេងងៅហេងសូមអរគុណសន្តិភាព